ចង់ចេះកូនខ្ញុំស្រីខ្ញុំមានពីរនាក់ក្នុងប្រូពូធំឥឡូវ4ខែតែពូធំអរគុណច្រើនបងប្អូនអអរសាទរខ្ញុំខ្ញុំសប្បាយចិត្តថាអ្នកមនុស្សចិត្តល្អអរបងប្អូនសូមនំពូឈ្មោះខ្មែរសូមរាប់កូនស្រីខ្ញុំពីរនាក់អ្នកហៅខ្ញុំចៃកូរ៉េពងអ៊ីនជីនីឌីកូរ៉េឬក៏ពងម៉ូរ៉េខ្ញុំអត់មកចាម៉ូរ៉េប៉ុន្តែខ្ញុំគិតថាបើអ្នកហៅកូនខ្ញុំអូកូនចៃកូរ៉េកូនចៃកូរ៉េក៏បានប៉ុន្តែខ្ញុំគិតថាឈ្មោះនឹងសាកជាងចាឈ្មោះកូរ៉េខ្ញុំគឺជាអ៊ីនជីប៉ុន្តែខ្ញុំមានអង់គ្លេសឥឡូវដូចគ្នាប៉ុន្តែមុនលីនជីខ្ញុំចង់មានគេឈ្មោះខ្មែរឬក៏ឈ្មោះអង់គ្លេសសូមណែនាំសូមណែនាំ។